ផ្លូវផ្លូវអត់ដឹងទេនេះមើលលោកខ້ອຍសិនហ្នឹងយើងជិះទៅដបងហ៎តែពីផ្ទះពីផ្ទះពី109សុខ5គេអញ្ចឹងតែបងតែតែបងសុខទៀតអាផ្លូវផ្លូវសួនមានសួនទៅគេទៅអូនមកបងណាជប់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 អូសិកិនចាំផ្លែបងប្អូនតើអ្នកគ្នាផ្លូវ209អស្គាល់ផ្លូវស្គាល់តែលេខផ្ទះគាត់ជប់សិនឆាតទៅបងនេះសិនមកបងមកឡាច់អូនមួយបងជំនឿសួរអូនមួយបងផងជំនឿសួរបងហ្នឹងឯងផ្ទះបងលើផ្លូវលេខម៉ានបងពូម៉ាក់អើច្រើនជំនឿសួរបងហ្នឹងឯងផ្លូវផ្ទះលេខបងលេខអឺជំនឿសួរបងឯងផ្លូវលេខម៉ានបងអូនភ្លេចនេះឆាននំគាត់យកគាត់ស្ប៉ាងលេជូនបងមកសំសក់គាត់សួរណាបងសំសក់គាត់សួរដល់ពេលអូនភ្លេចដល់ដល់ផ្លូវផ្ទះ209ដល់ពេលផ្លូវភ្លេចបាទចាំគេសួរគេអាចចូលណាតោះហងតោះគ្នាសាមម្នាក់មួយតោះចាមកកូនក្រមុំតូចគួរឲ្យស្រឡាញ់ណាស់បាទដីកូនក្រមុំតូចទៅណាបងអត់ដឹងទេបងនោះណាបាត់អីបងនោះកូនក្រមុំតូចគេសួររកប្តីទៀតហើយអត់ដឹងទៅណាឯងើបប្តីឡើងបាត់ប្តីបាត់ម៉ែនចានោះតាមឆែកបាត់អើយមើលទៅអឺអូនមកអូនងក់មកហើយចាំសួរមើលចាំសួរមើលចាំមកពីណាប្តីកូនកំងតូចមកដល់ហើយបងប្អូនទាំងអស់គ្នាអូតន់ឡាយហ្មងទៅមកពីណាទៅមកទិញឲ្យញ៉ាំអឺចាប់ទៅណាទៅណាចេះប្រាប់គេសោះរបស់យកមិនភ្លៀងអត់សេវាមិនព្រះអត់សេវាតតងមកដែរតអត់មានសេវាមានតែឆ្លៃរបស់ឯងហ្នឹងអត់លេះទេតែញ៉ាំញ៉ាំមែនតអូប៉ះទៅដល់ហើយតទៅដល់ហើយជំរាបសួរពុកម៉ែបងប្អូនបាត់មកបាត់ហើយបងអរគុណច្រើនបងអរគុណតបងប្អូនតគ្នាចូលមកធ្វើការឡាក់សៀមម្នាក់មួយមកទៅមកពីណាទៅមកពីណាប្រាប់ឲ្យត្រង់ខ្លួនណាចាំឲ្យផងឲ្យខ្លួនមកនោះគិតបាទមកពីតែដកគោអូនញ៉ាំតែដកគោអស់អឺបើប្រពន្ធដល់កហ្មងស្អីមកមិនដៃទៅទុកនៅម៉ូតូតែគាត់ក៏បងតិចទៅមើលទៅមើលមកទៅមើលអឺនោះតែដកគោមិនតែដកគោនឹងអស់អស់ម៉ាក់នឹងនៅតែដកគោម៉ាក់ខុនផ្សេងអត់ឃើញហ្មងមកហាក់កែវអូក៏មិនក៏ហាក់គោមកបន្តចាមើលទៅច្បាស់នៅបានជួបគាត់នៅបានជួបគាត់នៅទៅថាបានជួបគេតាបានជួបគាត់នៅបានជួបគាត់នៅនោះក៏ហក់កូនកបំតូចនោះមានពីរត់ហើយហេឡូបងមករាបងមករាស្អាតបង
ឡាកាម៉ូមួយឈុតម៉ានបងបងចង់បានឈុតអីស្ប៉ា30នៅសល់25អាសៃបរី35នៅសល់30លេលោកគ្រូ35សល់28ម៉ាស់បិទមុខ35នៅសល់25បងសម្លាញ់ចិត្តណាបាទចង់បានអីបងប្អូនទាំងនេះធ្វើការទម្លាក់លេខនិងធ្វើការខមមិនទាំងអស់គ្នាមកកុំជាបងឃើញប្រៃកូនក្រុមតូចទៅមកពីជួបប្រុសអឺមិនអីបងនោះហើយឲ្យបានជីបងខមមិនបច្ចេកបច្ចេកប្រពន្ធខ្ញុំបន្ថែមនេះចាប់ហើយមកចូលក្នុងក្នុងរឿងចិត្តវិញតិចសិនចាប់ហើយចាប់ហើយគិតមិនគិតមិនខំក្រុមតូចអូនអូនកុំជាអូនត្រូវតែជាបងស្រឡាញ់បងត្រូវតែជាបងអឺនោះចាប់ទុកប្តីទុកប្តីមានស្រីមកឈុំងុំទុកប្តីមានប្រុសហ្នឹងខ្លួនបងតូចឈូចិត្តចង់តែងស្រឡាញ់ជូតមុខមួយបងឆាតចុះពេកណាបងស្រឡាញ់ជូតមុខអស់ហើយលេងបងអើយអស់ឆាញ់ហ្មងនិយាយមែនអស់ឆាញ់តែលេងឆាញ់បងបងបងអើប្រុសដុល្លារខ្វះមានលុយដែរបាទអត់មានហ្មងបងអើដាក់ស្តុកឈឹងហ្មងសំបីខ្ញុំអ្នករកក៏មានតែជូតដែរអស់ហើយស្រីឆ្នាចាំបានអត់ស្រីឆ្នាចៃនៅឥឡូវកូនកំមតូចកំពស់ហ្មងមួយម៉ែត្រពីរតាក់បងមួយម៉ែត្រពីរតាក់ណាបងផងតើអត់ពស់ខ្លាំងមែនតើបងអីយ៉ោយអីយ៉ោយឥឡូវសួរប្រពន្ធសួរឆ្លើយមកពីណាឲ្យច្បាស់ចាំមកណាគេធំមើលគេធំមើលបាទវគ្គនេះគឺជាវគ្គដ៏រត់ធត់ហើយបាទបាទសួរវ៉ែជួយអត់ជួយបងវ៉ែវ៉ែដែរចេញអត់ទេអត់ជួយឥឡូវទៅមកណាបងអស់ហូបខ្លួនអឺថ្ងៃនេះពីសេះមែនពីសេះមែនណាអូនតាមជួបស្អីផងអូបានជួបប្រុសម្ដងអូអូបានជួបប្រុសម្ដងសាមបើកខ្លាំងអឺនោះក៏មិនដឹងសាមអីបាននេះទៅណាជួបអូនអ្នកដឹកអូយអត់មិនទេជឿអត់ជួបបងផងមួយអ្នកលក់អឺនេះហ្នឹងអាដកគោកន្លែងដកគោកន្លែងអឺហើយជឿទៅអំទៅជឿហ្នឹងជួបសោះអត់ជឿហើយតែដកគោអូនទៅពេលអញ្ចឹងគាត់ក៏សួរបងពីផលិតផលទៅបងក៏ជាប់ញ៉ៃមួយគាត់អត់ជឿអឺចាប់ហើយតោះបងដល់ភៀនស្ៀងពិភពលោកបានដឹងថាប្តីខ្ញុំកំពុងតូចនេះឥឡូវនេះបាទកំពុងតែមានពីរត់ហើយចាបាទកំពុងតូចកំពុងតែរោគគ្រឿងប្តីខ្លាំងមែនតើចាអឺនោះមកមើលអើយប្តីខ្ញុំឥឡូវមានប្រុសក៏មានស្រីហើយអឺអឺអឺចាប់ចាប់ហើយនៅគិតមិនឥឡូវបងស្មោះមកជាអត់បងស្រីប្អូនបងឯងឥឡូវមានប្រុសចាប់ហើយនោមចាប់ហើយនោមចាប់ជីវិតនោមស្មើសុំអូយមើលអ្នកថាគេមុខដូចកបែកមុខកបែកគេថាគេនោះលែលួមបងលែមកប៉ុង 35.38 បងគេមុខគេមុខម៉េចគេអីម៉េចជាមុខរបស់គេក៏មកចែកខមមិនឲ្យប្រេះតែប្រដាសអញ្ចឹងចង់និយាយថាមុខនោះអត់ស្អាតប៉ុន្តែនោះមានលុយនឹងចង់កែពេលណាក៏បានដែរអូអ្នកបាច់សំខាន់ឲ្យអ្នកតែខមមិនញោមនឹងឲ្យផឹងហូបលុយដូចញោមខ្លះផងបាទខមមិនឲ្យធ្វើបានមកក៏ច្នៃញោមបាទម៉េចដែរចាទឹកពេលវេលានោះទៅមើលថែកូនប្រពន្ធទៅបាទចាញ៉ារ៉ាមិនដែរបាទកំឡុងញុះឈាមញោមដែរបាទបាទចាមិនដែរមានអារម្មណ៍មិនដែរជឿទេលុយខ្ញុំកែបានបាទចាបន្តែច្រឡាក់អត់កើតកែកើតទេណាចាបាទបាទអញ្ចឹងខំប្រឹងរកលុយបាទចាពេលយើងមានលុយយើងចង់ធ្វើអ្វីក៏បានដែរចាចង់និយាយចង់ណាចាំងមុននឹងខមមិនឲ្យគេមើលខ្លួនឯងសិនសុវិជ្ជការស្មោះអូមើលសុដាវិកចការស្មោះឲ្យមកខមមិនឲ្យគូនរំតូចបែបហ្នឹងចាមិនចាំងមិនចាំងសុ
អ្នកឯងឆ្លងកាត់ជីវិតដោយលំបាកហើយឬនៅចាមក comment Facebook គេហ្នឹងចាអ្នកឯងជួបការលំបាកដូចគេហើយឬនៅអាឡែគេជួបឆាឆ្អន់ឥឡូវគេកំពុងតែទៅរកភាពជោគជ័យហើយចាបាទឥឡូវនេះគេកំពុងតែមានលក្ខណៈពន្លឺពន្លឺជីវិតណាបាទមានការងារល្អមានក្រុមហ៊ុនល្អបាទកំពុងតែមានមនុស្សល្អល្អនៅចាំជួយជ្រោមជ្រែងបាទចឹងអូនក៏មកធ្វើការលក្ខណៈថាអត់សុបាយចិត្តនៅក្នុងការមើលគេបើយើងអត់ពេញចិត្តគេបើយើងមិនចូលចិត្តគេយើងអំរំលងចាបងបាទ Hello brother មករា How are you Yes I'm fine thank you How are you too បងចង់លេដូចអូនដែរចាបងខាត់ចូលផេកណាបងផេកបងចូលផេកបងនិយាយទៅចឹងថាចេគាត់រូបរាងគាត់មិនចដាយសំខាន់គឺគាត់ខំប្រឹងរកស៊ីបាទគឺគាត់អត់លក្ខណៈថាទៅដើរសុំគេឬក៏បំពេញអ្នកណាទេបាទគឺគាត់ខំប្រឹងរកចេញពីញើសឈាមរបស់គាត់អញ្ចឹងគួរតែសរសើរគាត់ទៅបាទខែខែងមួយខែមួយខែបាន500ទៅ1000ណាបងអូយញាក់សាច់អាយយ៉ាយមិនដែរប៉ណ្ណឹងខ្ញុំមិនអួតផងខ្ញុំបាក់ខ្ញុំសាមញ្ញផងបាទបាទឥឡូវយើងកុំខ្វល់ឥឡូវយើងស្គិតពីអ្នកប្តីយើងម្ដងបាទតែខ្ញុំឡៃខ្វល់ហើយសំខាន់ណាស់បាទអូនឆ្លាញ់ក្បាលអូយឆ្លាញ់ក្បាលអូនអូញាក់សាច់បងមិនដែរឆ្លាញ់ខ្ញុំអត់ចាំតែទេមកទៅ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 អូខេអូខេខិតមកចូលតិចទៀតអ្ហ៎ចូលតិចទៀតមកខិតមកខាងនេះណាណាណាបងឯងមិនដែរមិនដែរច្នៃណែច្នៃគេខ្លាំងហើយគេខំផងរលួយសំអីជឿអត់បាទបងបងតាគ្នាអានេះស្លាញ់កូនកំបុំតូចផ្លែស្អាកូនកំបុំតូចម្នាក់មួយចាសំខាន់ពីសំដីឆ្កែបងសំខាន់ប្តីបងមានប្រុសមែនទៀតមើលមើលអាកូនបងស្រីខំដល់ខំដល់អានពីដបងខំដល់សារដែរនេះបងអរគុណតាមអីតែមកគាត់មានប្រុសក៏មានតាំងបាទកុំឲ្យតែមានស្រីអូចាប់មានន័យថាកូនកំបុំតើឈប់ស្រឡាញ់ដៃបាត់ហើយលេងនិយាយទៀតដែរប្តីក៏ស្រឡាញ់ដែរតែមកគាត់ចរិតតែស្រឡាញ់ប្រុសអញ្ចឹងតាមចំណៅសិនមកចាប់បាត់ហើយឥឡូវសំខាន់ប្តីយើងចាប់បានប្តីស្រឡាញ់ប្រុសដែរយើងនិយាយពាក្យហ្នឹងនេះយើងធ្វើឲ្យប្តីមានអារម្មណ៍ថាអត់សុបាយចិត្តមានខ្វាយខ្វាយក៏អាណិតស្រឡាញ់ងោមគាត់ជួយប្រាប់ងោមថាម៉េចគាត់ថាប្តីកូនកំបុំតើមានប្រុសហើយអូចាប់ហើយបាត់ខឿនតែតែបានខ្វាយខ្វាយងោមគាត់ខឿនហើយតែញ៉ៃហ្នឹងប៉ាន់តែតែញ៉ៃហ្នឹងឃើញខ្ញុំពីការយើងแฟนប្រាប់យើងអត់យកជីការទេសំខាន់យើងមើលឲ្យជែកចំញាក់ហ្នឹងហើយតាមខ្លួនផ្ទាល់ភ្នែកពេញផ្ទាល់ភ្នែកចាំឃើញបាក់បន្ទប់ខ្វាក់កំពុងប្រាប់ប្តីយើងនៅជាមួយប្រុសអានេះយើងគិតទៀតហ្នឹងបាទទាំងខោបាយទៅបោកបោកមកវិញមានម៉េចទៀតមិនទុះស្លាប់មកបោកទៅនៅហើយហ្នឹងមិនវិញចង់និយាយចឹងណាចង់និយាយចឹងណាមកក្បត់ខ្ញុំហ៎ខ្ញុំខំលះបងប្រមចារីឲ្យយើងណាមកហើយតែមុននឹងនេះមុននឹងធ្វើការបោកក្របបាយសួរសិនហើយម៉េចបាននៅជាមួយគ្នាតែ2នាក់នេះអូមិនសួរទេអាក៏លបទៅខ្លះនិយាយរឿងការងារអញ្ចឹងណាពេលខ្លះក៏មកទិញផលិតផលឲ្យប្រពន្ធគាត់ហ្នឹងបងមិនដឹងថាគេនឹងខែពុញទេអីអាយើងគេស្វែងយល់ពីផលិតផលគេជួយលេបលែសារលបងណាចង់មានការងារធ្វើដែរអូនចាអរគុណបងបងចាំសិនបាទសំបងរង់ចាំសិនណាបងណាបងអាច
បាទបងបាទចង់ធ្វើការបងអាចបាទអាចកាត់តំណែងចៅឆាយពីកូនកបងតូនបានបាទបបកងឡានធ្វើបានហើយបងលក់បានពេញសិតហ្មងញាក់សាច់ចាឡាយរាល់ថ្ងៃនិយាយទៅបងកាន់តលក់បងកាន់តដាច់បងនៅតោសុំមានដុំអូនចឹងហ៎បងចាចាកុំមិនបាត់ដៃតែឥឡូវមានលុយហើយយ៉េចាអត់ឈឺនៅស្រីស្នាអអត់ឈឺនៅស្រីស្នាចាអត់ឈឺឡើយស្រីស្នាឆ្នាំពេកអត់ឈឺឆ្នាំតែក្នុងតាឡាយឯងពុកម៉ែបងប្អូនតែជួបបងប្អូននៅក្រៅសុភាពតន់ខ្លួនទីតាមមកផ្ដៃខោបានខ្ញុំឈឺណាស់បងស្រីមានផ្ទៃពោះនៅអត់មានទេបងប្រាប់ឲ្យត្រង់នេះខ្លួនអូយសួរបាទកូនកំមតយមានកូនមែនអបអសាតផងចាអរគុណច្រើនមានតាមេដៃពុកបាយណាមានកូនកូន4ផពុយស្រីពុយបងបងសាតខ្ញុំបងខ្លួនឯងអ្នកខូចហ្នឹងថាខ្ញុំខូចទេបងមេក្រាតាណាបាត់ហើយបងនឹងចិត្តនឹងតាបងបាទបងគាត់ឡាយមុននឹងមកសឲ្យបងគាត់ហត់ទៅពីគាត់ឲ្យគាត់សម្រាកទីសិនបងចំណាយពុកម៉ែបងប្អូនគាត់ចង់បានលែលែងចិត្តអស់ទឹកអីបងនោះសារតិចណាបងបើពុកម៉ែបងប្អូនគាត់ចង់បានអាចត្រែលែងមកទីតាំងឆាតចុះពេកឥឡូវនៅចាំតិចទៀតអស់ហើយបងអត់មានអីលក់អីឥឡូវសិលៃឡាកំមុកដាច់ស្តុកមិនតែហ្មងចារកតាមកំប៉ុងលៀបខ្លួនឯងក៏មិនបានដែរបងចាចាអូនលេងហ្មងនឹងហើយដែលសាច់បងប្រាប់បងជារឿយរឿយនៅក្នុងការឡាយបងហើយយកឲ្យណាបងអត់អីទេបងផលិតផលនៅច្រើនដែរឥឡូវទៅឥឡូវអស់បានមកកំងប្អូនដងពីកំប៉ុងទុកឥឡូវនេះមានមកដាក់អស់ហើយមកថាមួយមកកំមត់ចាក់ធ្វើយ៉ាងស្ពណ៌តើថាពណ៌ថាបើយូអាយូអាយូថាបើនេះយូធប់មកហៅងាប់ហាប់ទាំងហាមមកញាក់សាច់បងប្រពន្ធបងមករាទៅណាបងអបងក៏តបឆាតបងចាទៅពេលតបឆាតចាំប្រាប់ឡើងរៀបចំវិវ័នដាក់គេបានមកសាហើយពេលហេតដាក់មកសាទៀតលាក់វិញូម៉េះអត់ដឹងដែរបងអត់ដឹងដែរបងមកឃ្លៀងពេកទេថាការហត់ទៅក៏គាត់គេលក់ទៅលេលោកមិនបងបានសម្រាប់លេមកកំប៉ុង35បងចុះ38ហ្វីសេវាដឹកជូនបងមកលោលេពីកំប៉ុងតម្លៃពេញ70បងចុះ55ហ្វីសេវាដឹកបងអ្នកមើលប៉ុណ្ណឹងឆាក់ធនាគារទៀតបងបាទតែបងតោះចុះមកកំប្រេងតិចឡាយសៀបងម្នាក់មួយណាបងណាចង់បានសិនបាត់ជាប់បងជួយឡាយសៀបងកំប៉ុងតូចម្នាក់មួយមកបាទឲ្យបងមានកម្លាំងទឹកចិត្តដើម្បីឡាយលក់ផលិតផលល្អល្អជូនពុកម៉ែបងអូនឲ្យបានទិញយកទៅប្រើប្រាស់ណាបងណាហើយបងប្អូនអរគុណពុកម៉ែបងប្អូនដែលគាត់ជួយឡាយជួយសៀរាល់ថ្ងៃបាទដែលគាត់តែងតែគ្រប់ត្រអរគុណចា៎ខាងនំខែព្រៀងត្រូវថែសុខភាពផងបាទមើលថែសុខភាពខ្លួនឯងផងណាបងណាបងចេញពីក្នុងទូសាប់ស្អាតម្លេះវ៉ាវម៉ែក៏អីបងស្អាតបែបណាបងអត់ទេនិយាយទៅមួយយ៉ាងម្នាក់បងតែពេលនៅក្រៅសេតែក្នុងទូសាប់ស្វែងវាចឹងហ៎បងតែខ្ញុំថាក្នុងទូសាប់ស្អាតជាងវាអេឌីតអូញ៉ាំតាច់និយាយផងផងអីចាយអត់មានកលអត់មានលាក់មកចំណិតទីសោះហ្មងណា
ជួយប្រាប់ខ្ញុំផងបងខ្ញុំបងខ្ញុំអត់ចង់បងខ្ញុំអត់ចេះខមមិនជួយប្រាប់ខ្ញុំផងអូអត់ចេះខមមិនអូអត់ចេះខមមិនសរសេរណាចាក្រៅស្អាតជាងបងអូបងធ្លាប់ឃើញអាបងបាទគាត់ច្រើនបងយកការប៉ិតពេកឲ្យបងបាទធ្វើត្រូវហើយមីគីចាសាប៊ូដកខ្លួនលក់មិនខ្វិចបងបាទដុល្លារបង3.25ព្រេងឆ្វាដកបាទមែនបីខ្លាត់បីពណ៌ប្រមាណបងប្អូនសម្រាប់សាប៊ូដកខ្លួនបាទក្លិនខ្លួនមកដប $10មានបីក្លិនបីពណ៌សម្រាប់បងជ្រើសរើសរើសមានពណ៌សបក៏ការឈុកជាមួយនឹងពណ៌មាសណាបងណាចាំបានតលាក់លេខទីតាំងឆាតចូលពេកបងចាតបងតាស្វីតម៉ែបងបងមានស្វីតណាបងនៅឃ្លីតគ្នានេះហើយឈ្មោះខ្ញុំមួយលីតាចិត្តស្មោះអូយលីតាចិត្តស្មោះកំមព្យាយាមកុងគីអឺកុងគីឡូបន្តិចអូនមិនបងខ្ញុំមិនដឹងទេក្រមុំតោព្យាយាមស្រក់គីឡូបន្តិចអូនអូបងស្រក់20ជាងហ្នឹងស្រក់ទៅណាទៀតបងស្រក់ទៀតទៅវត្ត100ស្រក់ទៀតខ្ញុំទៅវត្តហ្មងដៃបានតែ8បាត់ចាមានកក់អឺ